ជម្រាបសួរបងប្អូនទាំងអស់គ្នាបងប្អូនមកបងប្អូនណាទាយត្រូវចាសង្គ្រាមលោកលើកទី3នេះចាចូលមកដល់ហើយបងប្អូនចូលមកដល់ហើយចាអញ្ចឹងអាចពង្លត់អាចខាត់សង្គ្រាមលោកទី3នេះបានទេបងប្អូនបងប្អូនថាមើលទាយមើលបងប្អូនទេត្រូវអត់ថាត្រូវអត់មកជាមួយនាងខ្ញុំឆេងរាវីចានៅទីនេះព័ត៌មានចាព័ត៌មានចាព័ត៌មាននេះមិនសូវខុសទេណាបងប្អូនអត់សូវខុសទេចាអញ្ចឹងណាបងប្អូនចាបងប្អូនថាមើលយើងអាចទប់ស្កាត់សង្គ្រាមលោកទី3បានទេបងប្អូនចាអញ្ចឹងមានមូលហេតុមូលហេតុ2ចម្បងចា2ចម្បង ចាខ្ញុំប្រាប់អឺមួយខសិនបងប្អូនខ្ញុំខ្ញុំប្រាប់មួយខសិនអញ្ចឹងខនេះខ្ញុំប្រាប់ចាចិនត្រៀមវាយតៃវ៉ាន់ចាចិនចូលលុកលុយត្រៀមវាយតៃវ៉ាន់ហើយបងប្អូនបើចិនត្រៀមវាយតៃវ៉ាន់អាមេរិកចាអាមេរិកនឹងវាយស៊ុយអេឡាចាអញ្ចឹងណាចារុស្ស៊ីនឹងលេបយកអ៊ុយក្រែនបងប្អូន រុស្ស៊ីនឹងលេបយកអ៊ុយក្រែនជាមួយអ្នកណាលេបអ្នកណាចាំមើលចាឥណ្ឌាជាមួយប៉ាគីស្ថានហើយឥណ្ឌានេះចានឹងនឹងមានមហិច្ឆតាចានឹងចង់លុកលុយប្រទេសផ្សេងផ្សេងទៀតដែរណាបងប្អូនចានៅក្នុងចិត្តរបស់ឥណ្ឌាណាចាមិនមែនតែមួយកន្លែងហ្នឹងទេម្នាក់ម្នាក់ចាម្នាក់ម្នាក់ធៀមលេបគេហ្នឹងចា ទាំងចិនទាំងអាមេរិកទាំងរុស្ស៊ីចាចាហើយនៅអឺរ៉ុបនេះបងប្អូននៅអឺរ៉ុបនេះចាអ្នកដែលមានព្រំប្រទល់អ្នកដែលមានព្រំប្រទល់ជាប់ជាមួយរុស្ស៊ីចាអញ្ចឹងអ្នកដែលអឺដែលរុស្ស៊ីមិនសូវពេញចិត្តណារុស្ស៊ីមិនសូវសប្បាយចិត្តជាមួយរុស្ស៊ីនឹងផ្លោងនឹងវាយហើយបងប្អូន ចាចាំមើលពួកអឺរ៉ុបនេះទប់ទល់ជាមួយរុស្ស៊ីយ៉ាងណាដែរបងប្អូនអញ្ចឹងណាចាអញ្ចឹងសង្គ្រាមទៅទៅចឹងហើយបងប្អូនឥឡូវយើងគិតគូររឿងយើងនេះគិតគូររឿងយើងអាសៀមឥឡូវហ្នឹងវាបានឱកាសហ៎បងប្អូនអាសៀមវាបានឱកាសចាបានឱកាសអាពេលចរចាហ្នឹងចាពេលចរចាអឺ 3ថ្ងៃនឹងរហូតមករហូតមកអញ្ចឹងណាឲ្យមានសុវត្ថិភាពរៀងខ្លួនអញ្ចឹងណាចាអញ្ចឹងកិច្ចព្រមព្រៀងហ្នឹងចាចាំមើលអាសៀមហ្នឹងវាវាវាបានបណ្ណាដែរអាទទួលកិច្ចព្រមព្រៀងនេះចុះហត្ថលេខាកិច្ចព្រមព្រៀងនេះអាអាសៀមវាចាវាអនុវត្តបានប្រហែលថ្ងៃដែរបងប្អូនចាបើព្រំដែននោះវាពាត់បលាលួស ចាយកដីខ្មែរចូលមកយកដីខ្មែរពាត់យកពាត់យកហើយធ្វើសង្គ្រាមសិតតាចូលវាយដកចូលវាយនោះដោតទងជាតិទងជាតិឡើងលើអាចោប្លន់ដីអូយអាចោព្រៃប្លន់ដីមិនដែលមិនដែលមានដីនោះវាអត់ដែលមានដីបងប្អូនវាចោលព្រៃហ៎មកពីលើភ្នំក្បែរស្រុកចិនណាវាមិនដែលមានដីបងប្អូនអើយវាមកដតទងវាយដតទងវាយដតទងមានអីងាប់អស់មិនតិចទេចាចូលម៉ឺនអ្នកហើយដឹងបងប្អូនចាអញ្ចឹងយើងត្រៀមទៀតណាបងប្អូនយើងត្រៀមទៀតអាសៀមវាកំពុងមានឱកាសរៀបចំតបរបស់វាបងប្អូនវាមានផែនការរបស់វាបងប្អូនឥឡូវចាំតទៀតចាំខ្ញុំជម្រាបតាមក្រោយទៀតបងប្អូនអរគុណ។